អរលោកលោកស្រីអ្នកនាងកញ្ញាងាកមកមើលព័ត៌មានសេដ្ឋកិច្ចអន្តរជាតិរបស់យើងឯនេះវិញគឺទីភ្នាក់ងារដំណើរកំសាន្តអន្តរជាតិ Digital ដែលមានឈ្មោះថា Agoda បានឲ្យដឹងថាការស្វែងរកនៅការស្នាក់នៅសម្រាប់អ្នកដំណើរប្រជាពលរដ្ឋចិនគឺមានការកើនឡើងខ្លាំងគួរឲ្យកត់សម្គាល់រហូតដល់ 137% សម្រាប់អំឡុងពេលដែលគេហៅថាសប្តាហ៍មាសប្រចាំឆ្នាំលើកទី2ដែលចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែតុលាខាងមុខនេះនេះបើយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានថៃ The Nation នៅព្រឹកមិញនេះពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរសារព័ត៌មានដដែលបានគូបញ្ជាក់ថាប្រទេសនៅតំបន់អាស៊ីអាគ្នេយ៍និងបូព៌ាចំនួន5ធំធំដែលជាទិសដៅទេសចរដ៏សំខាន់សម្រាប់ភ្ញៀវទេសចរចិនក្នុងអំឡុងពេលសប្តាហ៍មាសខាងមុខនេះចំពោះទីក្រុងទេសចរសំខាន់នៅបណ្ដាប្រទេសអាស៊ីអាគ្នេយ៍និងបូព៌ាទាំងនោះរួមមានដូចជាទីក្រុងសេអ៊ូលទីក្រុងអូសាកាទីក្រុងតូក្យូនិងទីក្រុងបាងកកជាមួយគ្នានេះដែរទីក្រុងសេអ៊ូលរបស់ប្រទេសកូរ៉េដំបូងបានក្លាយជាគោលដៅដ៏សំខាន់បំផុតដ៏ទាក់ទាញបំផុតដោយវាដាច់ទីក្រុងតូក្យូរបស់ប្រទេសជប៉ុនជាមួយគ្នានេះដែរទីក្រុងបាលីនៃប្រទេសឥណ្ឌូនេស៊ីក៏បានហក់ចូលនៅក្នុងទិសដៅកំពូលថ្មីទាំង5និងឈរនៅលំដាប់លេខ3បន្ទាប់មកគឺទីក្រុងបាងកកទីក្រុងនិងទីក្រុងអូសាកាដែលឈរនៅលេខរៀងបន្តបន្ទាប់ត្រង់នេះមានន័យថាទីក្រុងបាងកកនិងទីក្រុងបាលីគឺជាទីក្រុងតែ2គត់នៅតំបន់អាស៊ីអាគ្នេយ៍ដែលឈរនៅលើកំពូលតារាងសម្រាប់ភ្ញៀវទេសចរចិនដែលក្រុងនឹងធ្វើដំណើរមកទស្សនកិច្ចក៏ដូចជាស្នាក់នៅនាពេលខាងមុខនេះត្រង់នេះខ្ញុំសូមគូបញ្ជាក់ផងដែរថាសប្តាហ៍មាសគឺជាពេលវេលាដ៏សំខាន់មួយដែលប្រជាជនចិនចូលចិត្តធ្វើដំណើរកំសាន្តទាំងក្នុងស្រុកនិងក្រៅស្រុកជាលក្ខណៈគ្រួសារសម្រាប់ការជួបសម្រាករយៈពេលពេញមួយសប្តាហ៍តែម្ដងជាធម្មតាជនជាតិចិនគឺមានសប្តាហ៍មាស2ដងក្នុងមួយឆ្នាំហើយកំឡុងពេលដែលក្នុងនោះគឺមានកំឡុងពេលចូលឆ្នាំចិននិងកំឡុងពេលទិវាជាតិរបស់ខ្លួនបាទអរលោកលោកស្រីនាងកញ្ញាជាទីមេត្រីសម្រាប់ព័ត៌មានសេដ្ឋកិច្ចថ្ងៃនេះឬ Economy Today របស់សារព័ត៌មានកម្ពុជាថ្មីបានឈានមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំបាទម៉ៃគុនមករារួមទាំងក្រុមការងារសូមអរគុណសូមគោរពលា